ហើយឲ្យប្រជាជនជឿជាក់លើច្បាប់មិនបើគ្រាន់តែគ្រោះថ្នាក់ចរាចរណ៍សោះតតានាយករដ្ឋមន្ត្រីចេញមុខបានធ្វើការកើតណែខ្ញុំហួសចិត្តហើយខ្ញុំនិយាយក្នុងនាមខ្ញុំជាអ្នករៀនច្បាប់ហើយខ្ញុំរៀនច្បាប់ចប់ចិត្ត3ឆ្នាំហើយខ្ញុំហួសចិត្តនឹងការអនុវត្តច្បាប់រាល់ថ្ងៃនេះហើយជាពិសេសអាគ្រោះថ្នាក់ចរាចរណ៍ដែលឃើញស្ដែងស្ដែងនេះករណីតាបង្កឲ្យជនរងគ្រោះរបួសធ្ងន់ធ្ងរឬក៏ស្លាប់ហើយមិនបាច់ចាំមានពាក្យប្តឹងបាច់ចាំតតែខាងជនរងគ្រោះស្រែកទាមទាររកយុត្តិធម៌ទេខាងច្បាប់ត្រូវតែធ្វើការរឿងនឹងស្រាប់ហើយករណីឲ្យតែរឿងព្រហ្មទណ្ឌភាគច្រើនមិនបាច់ចាំមានពាក្យប្តឹងពីជនរងគ្រោះទេគឺត្រូវតែដំណើរការផ្លូវច្បាប់ហ្មងករណីដែលខាងជនរងគ្រោះប្តឹងទារសំណងអីផ្សេងផ្សេងអាហ្នឹងគេប្តឹងទារសំណងរដ្ឋប្បវេណីទេតែអាចំពោះរឿងព្រហ្មទណ្ឌដែលធ្វើឲ្យជនរងគ្រោះរបួសធ្ងន់ឬក៏ស្លាប់បាត់បង់ជីវិតនេះអាហ្នឹងមិនបាច់ចាំតតែគេប្តឹងបានធ្វើការកើតទេឬក៏អ្នកធ្វើការផ្នែកច្បាប់រាល់ថ្ងៃនេះអត់មានចេះច្បាប់ទេអត់ដឹងតួនាទីខ្លួនឯងទៅត្រូវធ្វើអីទេចាំតតែគេប្តឹងចាំតនាយករដ្ឋមន្ត្រីប្រកាសឲ្យធ្វើការបានធ្វើការ។